ួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ទំនាក់ទំនងជាមួយជាតិអឺរ៉ុបជាបន្តទៅទៀតតាំងពីដើមសតវត្សរ៍ទី16មកយើងសង្កេតឃើញថាពួកអឺរ៉ុបបានចូលមកដល់ទ្វីបអាស៊ីនេះជាច្រើនចំណែកខាងខ្មែរវិញចាប់តាំងពីពាក់កណ្ដាលសតវត្សរ៍ទី16រហូតដល់ពាក់កណ្ដាលសតវត្សរ៍ទី17ខ្មែរនិងសៀមមានវិបត្តិប៉ះទង្គិចច្បាំងគ្នាកាន់តែញឹកញាប់ឡើងញឹកញាប់ឡើងសៀមដែលតាំងពីដើមសតវត្សរ៍ទី13បានទន្ទ្រានយកដីខ្មែរតាំងពីសុខោទ័យហើយក្រោយមករួលមកតាំងរាជធានីនៅអយុធ្យារហូតដល់វាយបែកអង្គរលើកទី1ឆ្នាំ1352ឬ1353លើកទី2ឆ្នាំ1393ហើយចេះតែទន្ទ្រានយកដីខ្មែរមកមុខរហូតដល់ខេត្តនានាដែលស្ថិតមិនឆ្ងាយប៉ុន្មានពីខាងជើងជួរភ្នំដងរែកទៀតព្រះរាជាខ្មែរច្រើនព្រះអង្គដូចជាព្រះស្រីរាជាព្រះអង្គចន្ទរាជាព្រះបរមិន្ទរាជាលក្ខនឹងលក្ខទ្រង់បានខិតខំការពារទឹកដីនៃមាតុភូមិរបស់ខ្លួនហើយខំវាដណ្ដើមយកវិញនៅខេត្តភៀកខាងលិចនេះពេលខ្លះក៏បានជោគជ័យពេលខ្លះក៏មិនបានជោគជ័យក្នុងឱកាសដែលជនជាតិអឺរ៉ុបហូរចូលមកទីអាស៊ីហើយកំពុងតែមានឥទ្ធិពលយ៉ាងខ្លាំងលើតំបន់នេះដោយសារចង់គេចឲ្យរួចផុតពីដង្កៀបរបស់សត្រូវសៀមព្រះរាជាខ្មែរច្រើនអង្គទ្រង់បានខិតខំធ្វើទំនាក់ទំនងទាក់ទាញពួកអឺរ៉ុបទាំងអស់ឲ្យមកផ្សព្វផ្សាយសាសនាឬធ្វើពាណិជ្ជកម្មជាមួយខ្មែរក្នុងបំណងសុំជំនួយកម្លាំងមកជួយការពារជាតិផងប៉ុន្តែទំនាក់ទំនងនេះហាក់មិនទៅបានលទ្ធផលល្អសមស្របតាមបំណងសោះតែទោះជាយ៉ាងណាក្តីស្ទើរតែពេញរយៈពេលមួយសតវត្សដោយរាប់ពីពាក់កណ្ដាលសតវត្សទី16ដល់ជាងពាក់កណ្ដាលសតវត្សទី17យើងឃើញថាជនជាតិអឺរ៉ុបមួយចំនួនពិសេសគឺពួកព័រទុយហ្គាល់និងពួកអេស្ប៉ាញ៉ុលបានតាក់ទងយ៉ាងជិតស្និទ្ធបំផុតជាមួយព្រះរាជាខ្មែរនិងខ្លះទៀតបានជាប់តាក់ទិនចូលបម្រើកិច្ចការរាជការរបស់ខ្មែរថែមទៀតផងជាក់ស្ដែងក្នុងរាជព្រះសិទ្ធា1576-1595លោកបេឡូសូជនជាតិព័រទុយហ្គាល់បានក្លាយជាប្អូនថ្លៃព្រះសិទ្ធាទី1ហើយលោករីជនជាតិអេស្ប៉ាញ៉ុលវិញបានក្លាយជាអង្គរក្សផ្ទាល់របស់ព្រះអង្គក្រោយពេលដែលសៀមលើកទ័ព100000នាក់ដំរី3000សេះ5000មកវាយបន្ទាយលង្វែកលើកទី1ឆ្នាំ1586ហើយគាត់បន្ទាយនេះអស់រយៈពេល3ខែតែមិនបានជោគជ័យហើយត្រូវដកថយទៅវិញព្រះសិទ្ធាបានបញ្ជូនលោកវេឡូសូឲ្យទៅតាក់ទងជាមួយអ្នកកាន់អំណាចព័រទុយហ្គាល់នៅជ្រោយម៉ាឡាកាដើម្បីសុំឲ្យបញ្ជូនកម្លាំងទ័ពមកជួយខ្មែរតែពួកព័រទុយហ្គាល់មិនអាចមកជួយខ្មែរបានព្រោះជាប់រវល់ច្បាំងនឹងពួកម៉ាឡាយូដោយហេតុតាក់ទងនឹងពួកព័រទុយហ្គាល់មិនបានដូច្នោះហើយដោយមានការស្វាយយោបល់ពីលោករីជាជនជាតិអេស្ប៉ាញ៉ុលផងព្រះសិទ្ធាបានបញ្ជូនលោកវេឡូសូឲ្យនាំព្រះរាជសារទៅតាក់ទងជាមួយលោកទេសាភិបាលអេស្ប៉ាញ៉ុលនៅក្រុងម៉ានីលដើម្បីសុំជំនួយទ័ពច្បាំងនឹងសៀមតែកិច្ចការនេះមិនបានសម្រេចទេព្រោះពេលនោះពួកអេស្ប៉ាញ៉ុលកំពុងតែរៀបចំកងទ័ពដើម្បីវាយយកកោះមូលូកផងដែរក្រោយពីលោកទេសាភិបាលចាស់ជាឪពុកបានឆ្លាប់ក្នុងដំណើរបេសកកម្មឆ្ពោះទៅវាយយកកោះមូលូកនោះលោកទេសាភិបាលអេស្ប៉ាញ៉ុលថ្មីនៃក្រុងម៉ានីលដែលជាកូនបានព្រមជួយព្រះរាជាខ្មែរតែជាអកុសលក្នុងពេលដែលលោកវេឡូសូនិងកងកម្លាំងរបស់លោកវិលមកដល់កម្ពុជាវិញឆ្នាំ1593ពួកសៀមបានវាយលុកយកបានបន្ទាយលង្វែករួចជាស្រេចទៅហើយក្នុងរាជព្រះរាមាជើងព្រៃ1594-1596ដែលជាព្រះមហាក្សត្របានដេញកំចាត់ពួកសៀមដែលបោះទីតាំងលើអដុងក្រោយពីពួកនេះវាយលុកយកបានបន្ទាយលង្វែករួចកាន់កាប់ត្រួតត្រាប្រទេសកម្ពុជាមួយរយៈ
ឲ្យរត់ត្រឡប់ទៅប្រទេសសៀមវិញនោះវិបត្តិទាស់តែងគ្នាមួយរវាងទាហានជើងទឹកអេស្ប៉ាញ៉ុលដែលបានរឹបអូសយកទំនិញរបស់ឈ្មួញចិនហើយបានសម្លាប់ឈ្មួញចិនប្រមាណ100នាក់ផងលោកវេឡូសូបានសុំចូលជួបព្រះរាជាដើម្បីត្រាយបំភ្លឺបញ្ហាទំនាស់នេះតែត្រូវព្រះរាជាដាក់លក្ខខណ្ឌឲ្យពួកអេស្ប៉ាញ៉ុលសងទំនិញទាំងអស់ទៅពួកចិនជាមុនសិនដោយមិនពេញចិត្តនឹងព្រះរាជារាមាជើងព្រៃដែលមិនព្រមទទួលជួបពួកខ្លួនភ្លាមភ្លាមផងនិងដោយសារបំណងយឹតយងខ្សែខាងព្រះសិទ្ធាជាបងថ្លៃខ្លួនដែលបានភៀសខ្លួនជាមួយព្រះរាជបុត្រទៅប្រទេសលាវក្នុងពេលសៀមវាយលុកក្រុងលង្វែកឲ្យបានរាជសម្បត្តិនៅកម្ពុជាវិញផងលោកវេឡូសូនិងរុយព្រមទាំងស្ម័គ្របពួកក៏បានវាយលុកនិងធ្វើគុតព្រះបាទរាមាជើងព្រៃក្នុងពេលយប់មួយនៅក្នុងព្រះបរមរាជវាំងស្រីសន្ធរនោះទៅរាជព្រះអង្គសាន1586-1599ក្រោយពីធ្វើគុតព្រះរាមាជើងព្រៃហើយដោយព្រះសិទ្ធានិងព្រះរាជបុត្រច្បងព្រះជ័យជេដ្ឋាទី1បានទៅគុតនៅស្រុកលាវអស់ទៅហើយផងលោកវេឡូសូនិងលោករុយក៏បានយាងព្រះអង្គសាន់បុត្រពៅព្រះសិទ្ធាឲ្យមកតើរាជនៅកម្ពុជាដើម្បីតបស្នងសងគុណអ្នកទាំងពីរព្រះពញាតាន់បានតែងតាំងលោកវេឡូសូឲ្យធ្វើជាចៅហ្វាយខេត្តបាភ្នំនិងលោករុយជាចៅហ្វាយខេត្តព្រាំងប៉ុន្តែមិនយូរប៉ុន្មានអ្នកទាំងពីរក៏បានស្លាប់ដោយការបះបោរមួយរបស់ប្រជារាស្ត្រចាមជ្វានៅខេត្តត្បូងឃ្មុំទៅទំនាក់ទំនងរបស់ជនជាតិអឺរ៉ុបជាមួយនឹងកិច្ចការរាជការខ្មែរនេះមិនចាប់ត្រឹមប៉ុណ្ណេះឡើយនៅក្នុងរាជក្រោយក្រោយក៏គេឃើញពួកនេះមានឥទ្ធិពលយ៉ាងខ្លាំងណាស់ដែរនៅក្នុងកិច្ចការខ្មែរជាក់ស្ដែងដូចជានៅក្នុងរាជព្រះរាជសម្ភារ1629-1634ដោយសារទំនាស់ស្នេហាមួយរវាងព្រះឧទ័យជានីនិងព្រះរាជសម្ភារជាខ្មួយដែលបានស្រឡាញ់តែស្រីម្នាក់រួមគ្នាគឺព្រះម៉ែយុវតីបានបង្កើតទៅជាការទាស់តែងរហូតដល់ប្រើកម្លាំងទ័ពរៀងខ្លួនទីបំផុតព្រះរាជសម្ភារត្រូវពួកទាហានពពតិកាល់ក្រោមបញ្ជាព្រះឧទ័យធ្វើគុតដោយបាញ់ទម្លាក់ពីចុងស្នោតនៅស្រុកកញ្ជើខេត្តក្រចេះសប្តាហ៍នេះទៅលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ទំនាក់ទំនងជាមួយជនជាតិអឺរ៉ុបនៅសប្តាហ៍ក្រោយលោកអ្នកនាងនៅបានស្ដាប់ព្រះមហិន្ទរាជាធិរាជព្រះសិទ្ធាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កំបីខានឡើយ។